នេះមិនប្រកាសថាឈ្នះចាញ់ទេសំខាន់គឺលើទឹកចិត្តខ្ញុំទេណាសូមឲ្យមហាជនកុំគិតថាអីរឿងសុភ័ណ្ឌឈ្នះឈឿនធីរាចាញ់មកលោកហាក់ឯងគ្នាសឹងថាឯងនេះមិនគិតរឿងលួយប្រហែលគ្នាគិតលើលក្ខខណ្ឌខ្ញុំដែរណាបាទហើយ1500នេះគឺរួមលោកម្ចាស់ផឹកអំអេសផងដែរ200ដុល្លារអញ្ចឹងលួយខ្ញុំ1300ដុល្លារបន្តែជួយយ៉ាងណាក៏ខ្ញុំមានទឹកចិត្តពីវនីលដល់ម្ចាស់ក្លឹបដែរបើម្ចាស់ក្លឹបវាគ្មានចិត្តក៏វាមិនបានគ្រប់1500ដែរមិនចឹងបាទអរគុណដែរម្ចាស់ក្លឹបអំអេសដែលមានលោកឆុនជាតំណាងម្ចាស់ក្លឹបអំអេសហើយជាគ្រូគេហៅថាយកសាច់ដុំមើលមានស្គាល់ថាសាច់ដុំដល់កហើយបាទអ្នកដែលមកហាត់ក្លឹបនៅអំអេសនឹងទី1គឺបំពន់នៅសុខភាពមិនចឹងងារមកគុណខ្មែរវិញចង់សួរលោកសុភ័ណ្ឌ2 3ម៉ាត់ទៅប្រគួតប្រទេសគេនោះវាមានទុលំបាកអីខ្លះហើយការគ្រប់គ្រងនោះវាមានច្រើនទេហើយគូប្រគួតរបស់យើងនោះអាចតស៊ូជាមួយយើងបានទេឬក៏យើងអាចតស៊ូជាមួយគេបានទេក្នុងនាមយើងជាម្ចាស់កីឡានេះតែម្ដងគោលគឺម្ចាស់គុណខ្មែរនេះតែម្ដងបាទនិយាយពីបញ្ហាទី1អ្វីដែលពិបាកគឺកាសទីចាញ់ទាំងវាទីបាទជាទីបាទហើយទីនេះនៅតែស្របតាមមហាធិបអាណាចក្របាទអានេះវាទៅពីបាទហើយបើធ្វើការពួតមានការគ្រប់គ្រងច្រើនបាទច្រើន9700នាក់បាទការខ្ញុំគូនលើកទី1ថ្ងៃទី14ខែ4ចូលឆ្នាំថ្មីយើងបាទបាទនៅគូនលើកទី1ជាមួយបារ៉ុកនោះមិនមើលប្រហែលជា700នាក់តាអត់មានខ្មែរមានខ្មែរមានប្រទេសចាមសុទ្ធហូអ៊ីស្លាមបាទអ៊ីស្លាមយើងអ៊ីស្លាមជាការពាររបស់ខ្មែរច្រើនជាងខ្មែរខ្លួនឯងបាទអឺខ្មែរដែលថាយើងវាយនៅទីនោះអត់មានខ្មែរជាខ្មែរនៅទីនោះអត់មានទេបាទតែថាប្រដាំចាមបាទបាទហើយកាន់ជឿគ្នាគេណាកាន់ជឿគ្នាគេបាទយើងទៅវាយវាបាទនិយាយទៅឡងអីគឺស្រ័យលោឡាវិញនឹងអីអឺបារាំងចាននឹងនិយាយថាអ្នកឡើងប្រគួតជំនឿចាមបារាំងឬក៏ជំនឿបារាំងអឺចាមបារាំងចាមបារាំងនិយាយថាម៉ារ៉ុកម៉ារ៉ុកមានន័យថាកាត់តាបាទបាទអូមានន័យថាជឿអុកគេឡើងស្លាប់ហើយគេនៅតវ៉ាទៀតគេអត់តវ៉ាវាហូគេហូគេថាមិនមែនហូឲ្យយើងហូឲ្យយើងគឺហូឲ្យមានវានៅតែល្អអូមានន័យថាលោកលោកសុផុនមានន័យថាទោះបីគេស្លាប់ក៏គេនៅលើកទឹកចិត្តដល់កីឡាករគេដែរមានន័យចឹងវាខុសពីខ្មែរយើងជុំជុំមិនខ្មែរទាំងអស់ទេឲ្យតែកីឡាករឯងស្លាប់ដល់តែគេលក់អារម្មណ៍មួយហ្នឹងមានគិតមិនដែរអារម្មណ៍ដែរថាឯងស្លាប់ហើយថាយើងលក់ទៀតទេអារម្មណ៍កន្លែងហ្នឹងខ្ញុំសង់សង់ត្រប់ក្នុងបានបកលងប់កីឡាករមិនអង្គុយតែល្អទាំងអស់ទេមានថ្ងៃល្អមានថ្ងៃសុខភាពល្អមានថ្ងៃសុខភាពមិនសូវល្អដែរថ្ងៃណាល្អគឺល្អមែនតើបាទហើយគណៈអត្រាអត្រាលើការគេសម្រាប់ឯងការហាត់របស់គ្រប់គ្រងតែបើមុនឡើងវិញមានបញ្ហាឧទាហរណ៍បាក់ដៃអីគឺកម្លាំងពេលហ្នឹងគឺគាត់មានបើស៊ីទៀតគឺអស់ហើយបាទយើងវារៀនត្រត់ហើយបាទតែគេវាយចូលមកវាត្រឡប់បញ្ហាហ្នឹងមិនមែនតែគ្នាលុបទេគណៈគ្នាអត់ចូលចូលលោករឿងសព្វមានពីអីដែលចង់កែប្រែផ្លាត់គំនិតបងប្អូនអ្នកកីឡាគាំទ្រកីឡាមួយចំនួនឲ្យតែកីឡាករខ្មែរស្រឡប់ឬក៏ចាញ់គេហ្នឹងតែងតែចោទប្រទោសថាកីឡាករនឹងលក់កីឡាករនឹងលក់ឲ្យនេះញាក់ខ្សែតាមមេរបស់ខ្លួនអាហ្នឹងជាការលើកទឹកចិត្តដែរទេឬក៏ជាការបង្អាក់ទឹកចិត្តរបស់កីឡាករមួយកន្លែងណាមួយនិយាយថាកន្លែងណាមួយបើ
ពួកបងប្អូនតាមតាមកីឡាបណ្ដាលគាត់នៅមកចំគាត់ច្បាស់ជាដឹងហើយកីឡាករគាត់ដឹងហើយគាត់អ្នកមើលបណ្ដាលគាត់អ្នកណាបណ្ដាលគាត់ដឹងកីឡាករហ្នឹងកម្រិតណាកម្រិតណាគាត់អញ្ចឹងមានន័យថាអាពាក្យពេចថានៅពេលដែលកីឡាករយើងចាញ់អាលូហ្នឹងយើងគួរតែលុបបំបាត់តែម្ដងឬក៏គិតយ៉ាងម៉េចហ្នឹងបាទបើគាត់គិតថាគាត់លុបបំបាត់បានក៏ល្អដែរតែបើគាត់អ្នកតាមដានបណ្ដាលគាត់ដឹងហើយកីឡាករណាលំដាប់ណាហើយកីឡាករដែលបាញ់មួយគ្នានេះគឺលំដាប់ណាបើកំដាប់លើបើលំដាប់លើគ្នាគាត់ត្រឡប់អូខេបើលើខ្វះគ្នាត្រឡប់វាតែមានណាលំដាប់ពីលើជាងយើងតែបើលំដាប់គេក្រោកជាងយើងអញ្ចឹងទៅជាត្រឡប់អាហ្នឹងវាតាមដានដែរតាមដានដែរបាទបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសូមបើកវងវាចោលបន្តិចថាវាមានពាក្យពេចន៍ទៅចរមរាមជាច្រើនក្រោយពីកីឡាករមួយចំនួនគាត់ត្រឡប់គាត់ប្រឹងស្វិតស្វាញបែកមុខបែកមាត់ហើយនៅរឿងពាក្យរិះគន់ពីអ្នកគាំទ្រថាលោកថាអីអានឹងដូចជាមិនមែនជាចេតនាលើកទឹកចិត្តដល់កីឡាករទេមិនចឹងអញ្ចឹងក្នុងនាមខ្ញុំអ្នកគាំទ្រកីឡាករគួរតែលោកបំបាក់គាត់ស្រឡប់ពេលខ្លះគាត់ខ្លាំងបើគាត់លេងស្រាប់តែយកនឹងគាត់ចុកគោះឬក៏គាត់រៀបមូលអីទៅដល់ពេលឡើងទៅប្រកួតវាអាចព្រាត់ស្នៀតគាត់គេដែរយើងឈឺអញ្ចឹងសូមឲ្យខ្មែរទាំងអស់មេត្តាគាំទ្រនឹងកីឡាករគុណខ្មែរឲ្យគុំមានការសង្ស័យដល់កីឡាករទោះបីគាត់លក់ក៏គាត់លក់យកលុយខ្លួនគាត់ដែរដើម្បីចិញ្ចឹមប្រពន្ធកូនឧទាហរណ៍យ៉ាងទៅចុះព្រោះគាត់មានឱកាសនៅប្រពន្ធលើក្រោយនេះយើងក៏បំបាក់ទឹកចិត្តកីឡាករខ្លួនខ្មែរដូចជាគំរូបងប្អូនឥស្លាមបារាំងដែលលោករឿងសពតវាយដល់ឌូលហើយគេនៅតែគ្រប់ត្រអ្នកឌូលទៀតគ្រប់ត្រអ្នកសន្លប់នឹងទៀតឲ្យគ្នាត្រឡប់ទៅដឹងអីផងហ្នឹងអានេះគេហៅថាលើកទឹកចិត្តដល់កីឡាករចុះខ្ញុំនឹងថាលោកនឹងសពតឈ្នះបាន3ប្រពន្ធនោះខ្សែក្បាត់នេះខ្លះគេមិនបាក់ខ្លួនជាមួយលើកទី1នោះខ្ញុំបានឆាយកបាត់មួយតែគេដាក់ឈ្មោះមួយថៃឯកបាត់មួយថៃបាទឯកបាត់មួយថៃពួកគុណថៃឆាយកបាត់ហ្នឹងទៀតបងគេកំងពីថៃមកអគេធ្វើពីថៃមកហើយគេយកគំរូតាមថៃហើយបើទេគេស្គាល់ថាប្រដងនេះស្គាល់តែមួយថៃណាបាទហើយគេកំងមកពីថៃយកមកចោលឈ្មោះថាមួយថៃដាក់នៅយកថៃកបាត់ហ្នឹងអអញ្ចឹងមួយថៃនេះគឺទិញពីថៃទៅតែពេលវាយវាយគុណខ្មែរយើងវាយខ្ញុំតើនេះគឺវាយកម្មវិធីរបស់អឺរ៉ុបគេតែរៀបចំទេអឺរ៉ុបគេរៀបចំបាទមិនមែនកម្មវិធីរបស់ខ្មែរយើងអ្នករៀបចំទេចុះមានការអបអសាទរយ៉ាងណាទេនៅពេលដែលយើងទទួលបានខ្សែបាត់ដល់3ទាំងអ្នកគ្រប់គ្រងកីឡាទាំងអ្នកកម្លាំងកីឡាទាំងរដ្ឋអំណាចយើងនិយាយចំមកគាត់បានការគ្រប់គ្រងច្រើនខ្លួនទៅពេលដែលខ្ញុំមកគឺអត់អំពីទីនថាពាន់បដាតែមិនគាត់បានទៅជួយខ្ញុំបាទខ្ញុំដាក់ខ្ញុំនាំផ្សេងផ្សេងទៀតខាងផ្នែកបដាក៏បានទៅទទួលរយៈខ្ញុំវិញចិត្តខ្ញុំនឹងមកគុំគាត់បាទអឺនៅពេលដែលធារសពាន់បានជួបខ្ញុំឃើញលក្ខភាពខ្ញុំផ្ទាល់បាទព្រោះមានពាក្យមួយគេជឿថាខ្ញុំនឹងបានលុយពីណាបាទបងបាទបាទវាតែពាន់ឃើញអញ្ចឹងទៅពាន់គិតថាគេប្រើខ្ញុំទេឬក៏វាជាទឹកចិត្តរបស់ខ្ញុំផ្ទាល់តែម្ដងដែលផ្ដល់ជូនលោកពាន់នេះជាទឹកចិត្តរបស់បងដែលឆ្លាញ់កីឡាករនោះខ្ញុំទាំងអស់បងគាត់ឆ្លាញ់កីឡាករទាំងអស់ជាទឹកចិត្តដល់ល្អសម្រាប់បងហើយខ្ញុំអរគុណបងដែលជួយដល់លោកខ្ញុំបាទហើយនឹងកីឡាករទូទាំងទៀតបងបាទជាចុងក្រោយតើមានពាក្យពេចន៍ជាបណ្ដាំជួបតាមពីថ្ងៃបាយដល់ជួយតែគាត់ជួយខាងខ្ញុំអញ្ជើញដែរបងខ្ញុំអញ្ជើញគេពឹកពាក់តាមបងអី